បន្ទាប់ពីបានជួយក្រុមជម្រើសជាតិកម្ពុជាឲ្យឈ្នះកៅអីឡើងទៅពានរង្វាន់ស៊ីវីលីកឆ្នាំ2025ដែលឥណ្ឌូនេស៊ីធ្វើជាម្ចាស់ផ្ទះកីឡាករលេងបាល់លឿនផលរតនៈបានលើកឡើងពីការត្រៀមខ្លួនក៏ដូចជាសម្លឹងទៅកាន់ពានរង្វាន់មួយនេះយ៉ាងមុតមាំថាភេសជ្ជៈកីឡា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតានេះការត្រៀមខ្លួនបាទស៊ីវីលីកឆ្នាំនេះអូទៅស៊ីវីលីកសម្រាប់ការប្រកួតទៅស៊ីវីលីកបងពួកខ្ញុំតាំងចិត្តរួចរាល់ហើយបងដោយសារតែយើងប្រកួតថ្ងៃនេះគឺដើម្បីយកកៅអីហ្នឹងទៅប្រកួតស៊ីវីលីកដោយសារតែយើងចង់ដឹងសមត្ថភាពរបស់ប្រទេសឥណ្ឌូប្រទេសថៃហើយនិងហ្វីលីពីនចង់ដឹងថាពួកគាត់បច្ចេកទេសពួកគាត់ដើរដល់ណាហើយខ្លាំងប៉ុណ្ណាមានបច្ចេកទេសអីថ្មីខ្លះអញ្ចឹងហើយទោះយើងទៅចាញ់ឬឈ្នះมันសំខាន់ណាស់បងសំខាន់យើងបានទៅចូលរួម4ប្រទេសហ្នឹងដែលខ្លាំងខ្លាំងចឹងណាចឹងហើយយើងត្រៀមការប្រកួតឧទាហរណ៍ថាយើងទៅសាហ្នឹងយើងស្ទើរត្រង់ការចាប់ស្វីងឬក៏អីយ៉ាងម៉េចចឹងទៅយើងត្រឡប់មកខ្មែរយើងវិញយើងខំប្រឹងអាហ្នឹងថែមដើម្បីទុកលេងស៊ីហ្គេមនៅប្រទេសថៃមកថាបួនប្រទេសទី3ប្រទេសដែលយើងជួបនៅពេលនេះយើងមានមួយឯកជនឯងថាខ្លាំងហើយបាទហើយសម្រាប់ប្រព័ន្ធឡែស៊ីហ្គេមឆ្នាំ2025ហ្នឹងគឺជាក្រុមតែខ្លាំងណាស់បាទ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 និយាយពីក្រុមគាត់ពីនេះថាក្រុមមួយណាដែលយើងគិតថាគាត់សម្រាប់ខ្លួនមកតាមខ្ញុំឃើញឥឡូវឃើញថៃគាត់ឡើងទឹកដៃមែនតើបងគាត់ស៊ីដល់ឥណ្ឌូនេស៊ី 3-0 CA អញ្ចឹងបងអញ្ចឹងហើយឧបសគ្គសម្រាប់យើងមានតែ2ប្រទេសហ្នឹងទេថៃហើយឥណ្ឌូនេស៊ីសម្រាប់ហ្វីលីពីនយើងមិនបារម្ភអីនោះណាទេរបៀបថាគូហ្នឹងអាចដោះស្រង់គ្នាទៅវិញទៅមកបានអញ្ចឹងបងមិនតឹងខ្លាំងណាស់អញ្ចឹងហ្នឹងហើយបងឯកការប្រកួតប្រឡងមកយ៉ាងពីមុនថ្ងៃនេះយើងធ្វើបានឡងទៀតឈ្នះមកការប្រកួតប៉ុន្តែយើងនឹងតែមានគ្រាប់ចាញ់មកប្រកួតចាញ់មួយសេចមួយសេចដូចនេះអាចនិយាយពីស្ថានភាពក្រុមហេតុអីបានយើងមានការប្រកួតទីក៏ណាអាចថាពេលចូលដំបូងទៅដូចពួកយើងលេងប្រកួតជាមួយម៉ាឡេស៊ីជើងទី1អញ្ចឹងបងពេលយើងចូលទៅដំបូងទៅយើងដូចអារម្មណ៍យើងពីមុនយើងធ្លាប់គិតថាយើងធ្លាប់ចាញ់គេយើងចាញ់គេរហូតអញ្ចឹងណាបងដល់ពេលចូលលេងទៅមានអារម្មណ៍ថាដូចអត់ទាន់ត្រូវគ្នាដូចអត់ទាន់ថា6អ្នកហ្នឹងទៅតែ1អញ្ចឹងណាបងដល់ពេលហើយក៏អាចថាបានបងប្អូនប្រជាជនគាត់ទោះដៃហូគ្រប់ត្រទៅពួកយើងក៏ប្រឹងព្យាយាមទៅចូលគ្នាដើម្បីយកឈ្នះគេ3សេចចុងក្រោយវិញអញ្ចឹងណាបង